សូមអរធនានិមន្តនិងអញ្ជើញពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានត្រង់ត្រាប់ស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុវិសុទ្ធបញ្ញោស្រៀងពិសិដ្ឋគង់នៅវត្តអង្គពោធិញ្ញាណស្ថិតនៅភូមិឫស្សីសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញក្រោមនីតិទស្សនៈសកលនិងការអប់រំផ្លូវចិត្តដូចតទៅសូមអនុមោទនា សូមអនុមោទនានមោតស្សៈវិកវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិកវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈវិកវៈតោរហតោសម្មាសម្ពុទ្ធស្សៈ អ្នកមត្ថរតនតយសៈវន្តាមិទូព្រះបង្គំខ្ញុំប្រកាសណាក៏សូមលំអត់លំអោនកាយវាចាចិត្តគ្រប់ចំពោះគុណកែវទាំងឡាយ3គឺមានគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដែលជារតនៈដ៏ឧត្តមឧត្តមវិសេសក្រៃលែងដោយលើសលង់អំពីខ្ញុំប្រកាសណាអេតេនវុទ្ធីហោនទសពទាសូមសិរីមង្គលវិបុលសុខគ្រប់ប្រការចូលចម្រុងចម្រើនកោកើតមានដល់អិសរាធិបតីសម័យអ្នកផ្ដើមទាននៅក្នុងថ្ងៃនេះរាល់ឧបទ្រពឧបវន្តរាយទាំងឡាយដែលបំរុងកើតនៅក្នុងសន្តានទឹកបតីញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានចូលរួមនៅក្នុងវេលាកាលនេះរាល់ឧបទ្រពឧបវន្តរាយទាំងឡាយនោះក៏សូមឲ្យបោវាជៀសចេញឆ្ងាយចាប់តាំងអំពីពេលនេះតរៀងទៅតតនន្តរੰធម្មទេសនੰទេសីសាមៈទីតីអំពីការប្រពបទនមស្ការដែលមានព្រះពុទ្ធជាម្ចាស់មកខាងដើមប៉ុណ្ណេះនេះក៏តម្រូវឲ្យអង្គខ្ញុំប្រកាសណាអាត្មាភាពជាអ្នកថ្លាថ្លែងសម្ដែងនៅព្រះសទ្ធម្មវិសេសទេសនាឬក៏លើកនៅធម្មិកថាផ្សេងផ្សេងដើម្បីចែកជូនពុទ្ធបរិស័ទជាគតិបញ្ញាដើម្បីតបស្នងសងនៅសទ្ធាពុទ្ធបរិស័ទដែលបានរតនាខ្ញុំប្រកាសណាអាត្មាភាពដើម្បីសម្ដែងនៅបឋមសេសទេសនានៅក្នុងកម្មវិធីបុណ្យឧបាសិកាឌីសុកខនត្រូវជាម្ដាយនិងបងប្អូនមានទុកជើងទងន់ដោយសារតែលោកអេងច័ន្ទវង្សធ្វើមរណកាលនៅម៉ោង8ព្រឹកក្នុងបច្ចុប្បន្នអាយុ22ឆ្នាំដោយគ្រោះថ្នាក់ចរាចរណ៍ហើយទីលំនៅនៃបុណ្យនោះគឺនៅក្នុងភូមិថ្នោតជ្រុំ4សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញហើយត្រូវនៅថ្ងៃស្លាប់នោះត្រូវថ្ងៃទី12កើតខែអាសត់ឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2018ហើយដោយសារតែក្រុមគ្រួសារមានទុកជាទម្ងន់ដែលបាត់បង់សាច់ញាតិបងប្អូនជាកូនជាចៅជាគូគូដណ្ដឹងណាធ្វើម៉េចមរណកាលនេះគឺយើងមិនបានកំណត់ថាអ្នកណាមួយត្រូវស្លាប់ពេលណាអ្នកណាមួយត្រូវស្លាប់ពេលណាគឺដោយកម្មជាអ្នកឲ្យផលដូច្នេះហើយយើងគួរថាយើងមានអាយុ22ឆ្នាំអ្នកដែលសពទៅស្លាប់នេះគឺមានអាយុប្រហែលអាត្មាដែរណាមក22ឆ្នាំដែរហ្នឹងណាបង22ឆ្នាំដូចគ្នាតែដោយសារតែកម្មនៃបុគ្គលធ្វើនេះវារៀងខ្លួនមិនអញ្ចឹងញាតិញោមណាណាអត្តនាវៈកតាំងបាបាំងបុគ្គលណាធ្វើកម្មដោយខ្លួនឯងរមែងទទួលរងនៅកម្មដោយសារតែបងប្រុសនេះគាត់ផុតកម្មផុតពីហើយធ្វើមិនដេចណាដែលយើងត្រូវមានឧបសគ្គមករេរាំងឬក៏គ្រោះណាកម្មវាឲ្យផលដែលយើងរស់តាំងពីតូចមកពីបឋមអ្វីមកគឺកម្មជាអ្នកឧបត្ថម្ភយើងមករហូតយើងមិនមានទុកទោមនិញអីនៅក្នុងក្រុមគ្រួសារយើងរស់ស៊ីទទួលទានមានបានយ៉ាងណាក៏យើងបានសុខមិនមានការបៀតបៀនដោយសារនេះហើយកម្មដែលឲ្យផលមិនយ៉ាងញាតិញោមណាកម្មឲ្យផលហើយកម្មឲ្យផលនឹងមានប្រមាណយ៉ាងញាតិញោមមានដឹងទេនៅក្នុងចន្លោះ3ទាំងឡាយនេះ3របស់វ័យទាំង3របស់យើងនេះមានបឋមវ័យគឺចាប់ពីអាយុមកកើតមករហូតដល់16ឆ្នាំបច្ឆិមវ័យចាប់ពីវ័យជំទង់រហូតដល់អាយុ40ឆ្នាំតមជ្ឈិមវ័យចាប់ពី60ឆ្នាំរហូតដល់អាយុ100ឆ្នាំ ចឹងកម្មនេះវាអាចឲ្យផលនៅក្នុងចន្លោះពេលណាមួយដែលយើងស្ថានញាតិញោមថាអាចបញ្ជាឲ្យកម្មនឹងមកកំណត់ឲ្យផលយើងបានអត់ញាតិញោមអឺញាតិញោមពុទ្ធបរិស័ទបានអត់អត់បានទេតាដូចថាយើងមកពីក្មេងយើងនៅក្នុងបឋមអ្វីយើងខំរស់ស៊ីអីថាមិនមានតែពេលយើងមកដល់បច្ចុប្បន្នអ្វីដល់វ័យកណ្ដាលវ័យជំទង់នេះក្នុងរយៈពេលពីវ័យពី18រហូតដល់40ជាងនេះយើងទទួលទានមានបាននឹងផលឲ្យកម្មតែយើងគួរតែកប់ទុកណានៅកុសលដែលយើងបានធ្វើវិញដើម្បីយើងកសាងកន្សំកុសលដូចបងប្រុសនេះគាត់កសាងកសំកុសលបានតែអាយុប៉ុណ្ណឹងហើយអញ្ចឹងកម្មឲ្យផលគាត់ត្រូវផ្ដាច់ជីវិតទៅត្រឹមហ្នឹងចាមិនអញ្ចឹងញាតិញោមណាណាហើយកម្មហ្នឹងវាឲ្យផលភ្លាមភ្លាមទី1ហ្នឹងកម្មឲ្យផលភ្លាមភ្លាមតថធម្មិកថប្រយោជន៍ក៏មែនទេអញ្ចឹងនិយាយថាកម្មឲ្យផលភ្លាមភ្លាមកម្មឲ្យផលភ្លាមភ្លាមយ៉ាងម៉េចញាតិញោមកម្មឲ្យផលភ្លាមភ្លាមពេលដែលញាតិញោមធ្វើទុកបុកម្នេញជាមួយអ្នកណានិយាយចាក់ដោតរួយរាយអត់ប្រយោជន៍ទៅលើអ្នកណាម្នាក់បើសិនថាម្ចាស់គេដឹងគេមានអារម្មណ៍យ៉ាងម៉េចមកលើយើងអើញាតិញោមមានអារម្មណ៍ថាខឹងយ៉ាងណាមិញដូចយើងបើកណាយើងបើកឡានចឹងលើផ្លូវថ្នល់យើងបើកប៉ះទង្គិចគេហើយយើងរត់សួរថាយើងទទួលរងកម្មនឹងអត់បើយើងបើកបុកហើយយើងសម្រួលគ្នាធម្មតាយើងនិយាយទៅដល់អត់ចេតនាមិនបានមើលចឹងទៅគេមានតែតាមវាយយើងអីដោយសារតែយើងបើកបុកគេនឹងហើយយើងរត់អាហ្នឹងកម្មឲ្យផលភ្លាមភ្លាមយើងធ្វើកម្មជាមួយបុគ្គលដែលយើងបើកបុកនឹងហើយយើងមិនព្រមចុះសម្រួលអីឲ្យស្រួលបួលបើករត់គេចាប់បានមានបញ្ហាជាមួយគេហើយមួយទៀតកម្មឲ្យផលនៅក្នុងបច្ចុប្បន្នកម្មឲ្យផលនៅក្នុងបច្ចុប្បន្ននេះដោយបងប្រុសនេះគាត់កំពុងតែធ្វើដំណើរដល់ប្រទាញបតុងដោយសារតែបុគ្គលមួយទៀតនោះបានបុកគាត់ចឹងទៅក្រជ្រុលខ្លួនមិនបានពាក់មួកសុវត្ថិភាពក៏បានបោកក្បាលក្នុងផ្លូវចឹងទៅនឹងកម្មឲ្យផលមិនចឹងញាតិញោមណាគ្រោះថ្នាក់យើងនេះគឺមានគ្រប់ទីកន្លែងមិនចឹងញាតិញោមណាគាត់ថាកម្មឲ្យផលមែនតែយើងគួរតែគោរពនៅច្បាប់ធម្មជាតិនិងច្បាប់របស់ប្រទេសមិនចឹងញាតិញោមណាយើងធ្វើប្រហែសមកផ្លែតបាត់បង់អាយុជីវិតមិនថាស្លាប់ថ្ងៃនេះស្អែកអាចរស់ឡើងវិញបានទេមិនចឹងប៉ុណ្ណាហើយកម្មឲ្យផលក្នុងបច្ចុប្បន្នដូចញាតិញោមខំប្រឹងរស់ស៊ីរាល់ថ្ងៃហ្នឹងរស់ស៊ីតាំងពីក្មេងមករហូតមិនមានតមកដល់បច្ចុប្បន្ននៅកាលនេះញាតិញោមបានទទួលទានដាក់អីក៏ដោះដាក់រស់ស៊ីអីក៏បានទទួលទានបានលក់ត្រីលក់បន្លែសីសាច់ជាដើមធ្វើការរោងចក្រហ្នឹងទៅទទួលបានលុយកាក់លុយព្រីងជាដើមហ្នឹងទៅយើងក៏ត្រូវដីណាមួយឡូអញ្ចឹងទៅអាហ្នឹងតែកម្មឲ្យផលក្នុងបច្ចុប្បន្នហើយសួរតែគុណកម្មឲ្យផលបច្ចុប្បន្នមិនមកកណាខំពងរស់ស៊ីដែរតែមិនមានអានឹងថាកម្មយើងមិនតាន់ដល់បុណ្យយើងមានតិចព្រោះថាមនុស្សអាយុដូចគ្នាមែនតែមិនក៏បុណ្យព្រេងវាសនាខុសគ្នាដោយសារតែជាតិមុននោះបុណ្យកុសលដែលគេខំកសាងមកពីជាតិមុនអញ្ចឹងបុណ្យគេឲ្យផលមុនដូចគ្រួសារគេអ្នកមានកុំថ្កើហ្នឹងមានកុំថ្កើហ្នឹងដោយសារតែបុណ្យគេជាអ្នកឧបត្ថម្ភគេមកមុនហើយមិនអញ្ចឹងញាតិញោមណាដូច្នេះគេដើម្បីកប់ទុកនៅកុសលហ្នឹងហើយគេខំធ្វើសាងកសំកុសលកសាងបុណ្យមិនថាបុណ្យនឹងអាចធ្វើបានទៅតាមរោងបុណ្យឬក៏អាចធ្វើបុណ្យជាមួយតែព្រះសង្ឃអាចធ្វើបុណ្យនៅក្នុងវត្តនោះទេគឺបុណ្យមានគ្រប់ទីកន្លែងមិនអញ្ចឹងញាតិញោមណាយើងចែករំលែកទានទៅដល់គេយើងចែករបស់របរដែលយើងមានទៅរបស់ជនទុរគតដែលអត់ឃ្លាននោះថ្ងៃណាមួយកម្មនោះថ្ងៃណាមួយបុណ្យនោះនឹងឲ្យផលយើងភ្លាមមិនអញ្ចឹងណាដូចជាញាតិញោមនៅភូមិផងរបងជាមួយគ្នាមួយជាមួយគ្នាណានៅក្នុងកម្មវិធីបុណ្យណាណាបើពុទ្ធបរិស័ទនៅក្នុងភូមិយើងយើងមានទុក្ខរៈយើងចេះជួយគ្នាទៅវិញទៅមកទៅអូដោយសារតែអូអ៊ីនេះយាយនេះឧបាសកឌីសុខុននេះណាកូនគាត់ស្លាប់អត់មានសាច់ញាតិណាខំរវីរវល់គាត់នឿយហត់ណាយើងខំមកជួយខ្នះខ្នែងណាយើងមិនបានជួយអីធំដុំមកជួយលើកតុលើកបបរទទួលភ្ញៀវអីជាដើមយើងក៏បានបុណ្យកុសលដែរមិនចឹងញាតិញោមណាតែពេលយើងជួយគេតែពេលយើងមានកម្មវិធីរវល់គេយើងទៅជួយគេវិញទៅវាបានបុណ្យកុសលរៀងខ្លួនអាហ្នឹងកម្មឲ្យផលបច្ចុប្បន្នកម្មឲ្យផលនៅក្នុងបរលោកកម្មឲ្យផលនៅក្នុងបរលោកហ្នឹងគឺកម្មរកអំពើឬអកុសលទាំងឡាយណាដែលយើងខំធ្វើនៅសប្តាហ៍ថ្ងៃនេះណែមិនចឹងញាតិញោមណាអើយញាតិញោមអើយញាតិញោមណាចេះហើកុំឲ្យញាតិញោមងុយគេណាបងកម្មឲ្យផលក្នុងបរលោកកម្មឲ្យផលនៅក្នុងបរលោកនេះគឺជាកម្មទាំងឡាយណាឬក៏សលទាំងឡាយណាដែលយើងខំធ្វើ ពីក្នុងបច្ចុប្បន្ននៅក្នុងសម័យដែលយើងកាត់ចាប់កំណើតជាមនុស្សនេះការកើតជាមនុស្សគឺជាការក្រដូច្នេះហើយយើងគួរតែអ្នកយកធ្វើជីវិតមួយនេះឲ្យមានតម្លៃដើម្បីស្លាប់ទៅវិញណាកុំឲ្យយើងទៅសោយរោងនៅក្នុងទីទុក្ខដែលមិនសមគួរមិនយ៉ាងញាតិញោមណាអើយញាតិញោមធ្វើម៉េចទៅយើងមាននិស័យគ្នាត្រឹមហ្នឹងយើងអស់និស័យហើយយើងគួរកសាងសន្សំដើម្បីខ្លួនយើងនេះព្រោះបុណ្យហ្នឹងមានប្រកាន់តែចាស់តែក្មេងធ្វើបានអត់ញាតិញោមអើយញាតិញោមសួរថាបុណ្យហ្នឹងប្រកាន់ក្មេងចាស់អត់អត់ប្រកាន់ទេដូច្នេះហើយយើងមិនដឹងថាខ្លួនយើងស្លាប់ថ្ងៃណាទេយើងគួរកសាងសន្សំបុណ្យនៅក្នុងបុគ្គលម្នាក់ម្នាក់កុសលនិងអកុសលវាស៊ីសងគ្នាមិនដាច់ទេមិនយ៉ាងញាតិញោមណាដូចជាឧបាសកដែលត្រូវជាម្ដាយនៃសពនេះគាត់ខំបីបាច់ថែរក្សាតាំងពីបាតជើងក្រហមរងាលរហូតមកដល់ប៉ុណ្ណេះនេះតើគាត់ខំលះបង់បណ្ណាខំលួចកេងប្រវាញ់គេណាសម្លាប់សត្វដើម្បីឲ្យកូនបានឆ្អែតនេះសួរថាគាត់ទទួលរងអីខ្លះមិនចឹងដូច្នេះហើយយ៉ាងណាមិញបុណ្យកុសលដូចជាដំណក់ទឹកភ្លៀងដូចជាដំណក់ទឹកភ្លៀងដែលស្រក់ពេញនៅក្នុងភីដែលទុកនៅក្នុងទីវាលមួយអញ្ចឹងយ៉ាងណាមិញយើងគួរកសាងសន្សំបុណ្យនោះឲ្យរឿយៗមិនយ៉ាងញាតិញោមណាបុណ្យវាមានភាគរយតិចអកុសលនៅក្នុងមនុស្សមួយចំនួនគឺមានច្រើនអំពើបាបសួរថាហេដែលគុណខ្ញុំមិនដែលធ្វើបាបចង់មិនដល់ដែលគុណដឹងយើងមិនដឹងទេខ្លួនយើងអ្នកធ្វើមិនដឹងកុសលឧទាហរណ៍ថាកុសលមានតែ1%ទេអកុសលវាមាន999តើយើងអាចស៊ីសងគ្នាដាច់អត់ញាតិញោមអត់ដាច់ទេតាំងដឹកដូច្នេះហើយយើងគួរតែខំកសាងសន្សំធ្វើតិចតិចតក់តក់ដោយតែដូវការនេះអញ្ចឹងណារដូវបុណ្យទានខែកដឹកយើងមានធៀបការមានធៀបបុណ្យនេះតែម្ដងគេម្ដងយើងទេមិនអញ្ចឹងណាបើញោមមិនទៅគេគេក៏មិនមកយើងដែរមិនអញ្ចឹងណាមិនអញ្ចឹងមែនអត់ហ្នឹងហើយវាមិនថាមករដូវក៏មិនការរហូតណាផ្ទះខ្លះគឺការកូនមួយអញ្ចឹងទៅមិនអញ្ចឹងដូច្នេះហើយយើងគួរកសាងសន្សំឲ្យរឿយរឿយបុណ្យហ្នឹងទោះមានតិចក៏ដោយក្នុងបុគ្គលម្នាក់ម្នាក់អកុសលទាំងអាត្មាទាំងញោមតាំងពីមុនចូលបួសដូចគ្នាហ្នឹងយើងគួរកសាងសន្សំតាំងពីក្មេងរហូតមិនដឹងថាយើងមិនដែលមានអ្នកណាមួយដាក់ប្រូក្រាមថាស្លាប់ទេមិនអញ្ចឹងញាតិញោមហ៎អត់មានថាដាក់ប្រូក្រាមស្ដាប់ទេថាមកខ្ញុំឈ្មោះកដូចអាត្មាអញ្ចឹងថ្ងៃនេះស្លាប់អញ្ចឹងញាតិញោមសូមអញ្ជើញចូលរួមបុណ្យអាត្មាអញ្ចឹងវាមិនកើតវាមិនអាចដាក់បានទេអញ្ចឹងបុណ្យហ្នឹងយើងគួរតែកសាងសន្សំដូចគេថាមួយទ្រង់ឡើងថាបញ្ញញ្ជេពុរិសោកច្ចិរាកច្ចិរាថេណាំពុនៈតមពុនៈប៉ុណ្ណឹងតមហិឆន្ទាំងកច្ចិរាថសុខោបញ្ញសអុជយោគេថាបុរសស្ត្រីក៏បីធ្វើសេចក្តីពេញចិត្តក្នុងបុណ្យក៏បីធ្វើបុណ្យនោះឲ្យរឿយរឿយកិរិយាសន្សំនៅបុណ្យជាហេតុនាំមកនៅសេចក្តីសុខសូមអនុមោទនាញាតិញោមដែលឮលោកទេសពីគាថានឹងអត់ឮដែរអាឮឥឡូវស្ដាប់ម្ដងទៀតណែអូបុរសស្ត្រីក៏បីធ្វើសេចក្តីពេញចិត្តក្នុងបុណ្យដូចញាតិញោមពុទ្ធបរិស័ទនេះញាតិញោមទៅភូមិផងរបងជាមួយសាច់ញាតិថាបើញោមមិនមានពេញចិត្តនៅការចូលរួមបុណ្យណាតែញោមអាចយកលង្កមួយថង់លុយ10000មកចូលបានអត់ញាតិញោមអើញាតិញោមបើញោមមិនពេញចិត្តនឹងទាំងមកផងថាញោមមកកើតអត់អត់កើតទេអានេះតែញោមពេញចិត្តដល់សេចក្តីអាណិតអាសូរនៅភូមិផងរបងជាមួយដោយសារតែមិនមានអ្នកណាគេស្លាប់ពីរដងទេក្នុងជីវិតហ្នឹងគឺមានតែការកើតហើយស្លាប់ទៅវិញបើមិនមានការកើតគឺអត់ស្លាប់ទេជារៀបជាទីដូចគ្នាគឺមូលហេតុដើមគឺនៃការកើតដូច្នេះហើយយើងគួរដែរក៏បីធ្វើសេចក្តីពេញចិត្តក្នុងបុណ្យក៏បីធ្វើបុណ្យឲ្យរឿយៗទៀតយើងទោះបុណ្យនឹងមានប្រមាណតិចក៏ដោយយើងម្ដងមកកាគេចូលធាតបុណ្យមកយើងចូលតាមតិចតាមបានចូលតាមមានតាមបានទៅមិនមែនចូលតាមសទ្ធាទាតាមកំណត់ទេដូចថាញាតិញោមមកធ្វើបុណ្យថ្ងៃនេះញាតិញោមកម្លាំងសទ្ធានៃញោមដែលធ្វើបុណ្យសពហ្នឹងក៏ដោយណាយើងមានតាមសទ្ធាយើងធ្វើតាមហ្នឹងទៅយើងកុំឲ្យហក់លោតឲ្យហួសពីសមត្ថភាពយើងតែពេលយើងហក់លោតហួសពីសមត្ថភាពយើងទៅបុណ្យក៏យើងបានតិចតែពេលចប់បុណ្យយើងจะពាក់គេអញ្ចឹងទៅវាកើតទុកដោយសារតែលះមិនកាត់អាពីថាយើងដោយសារតែកូនប្រុសស្លាប់តែមួយហើយយើងកុំឲ្យធ្វើឲ្យតូចធំដុំអញ្ចឹងទៅណាបងអាហ្នឹងកម្មឲ្យផលក្នុងបរលោកណែ យើងក៏បីធ្វើបុណ្យនោះឲ្យរឿយរឿយកិរិយាសន្សំនៅបុណ្យជាហេតុនាំមកនូវសេចក្តីសុខកិរិយាសន្សំនៅបុណ្យនោះយ៉ាងម៉េចទេគុណគឺញាតិញោមទៅវត្តរក្សាសិលមិនប្រកាសថាទៅវត្តរក្សាសិលទេរាល់ថ្ងៃសិលទេញោមក៏អាចសមាទានសិលនៅទីឲ្យតែរាល់ថ្ងៃឧបោសថសិលអញ្ចឹងទៅញាតិញោមក៏អាចកាន់យកនៅសិក្ខាបទទាំងឡាយរបស់ព្រះសម្មាសម្ពុទ្ធនៅផ្ទះក៏បានដែរព្រោះថាញាតិញោមឧបកិច្ចថាតែញោមមាសការមានទីសក្ការៈនៅផ្ទះអញ្ចឹងញាតិញោមសមាតាំងចិត្តថាខ្ញុំកណ្ណានឹងកាន់យកនៅសិក្ខាបទទាំងឡាយ5ឬក៏សិក្ខាបទ8ទាំងសិល8ហ្នឹងដើម្បីកាន់ឲ្យភ្ជាប់ជួនអស់រយៈពេលមួយយប់មួយថ្ងៃអញ្ចឹងទៅមិនអញ្ចឹងញាតិញោមដែរបើញាតិញោមរវល់ញោមចាំតែទៅវត្តរហូតសុំសិលទៅកើតអត់ញាតិញោមអើញាតិញោមណាយើងធ្វើតាមការសំគួរនៅក្នុងវេលាឱកាសនេះអញ្ចឹងពុទ្ធបរិស័ទបងប្អូនញាតិមិត្តណាខំមកចូលរួមរក្សាសិលស្ដាប់ប្រសង់សម្ដែងពធស្ដាប់ប្រសង់សម្ដែងព្រះបរិត្តជាដើមណាហ្នឹងយើងកើតជាបុណ្យកុសលហើយតែយើងកើតជាបុណ្យកុសលខ្លួនយើងហើយយើងមានសិលភ្ជាប់ជួនហើយទើបជាទើបយើងអាចឧទ្ទិសបុណ្យកុសលទាំងឡាយហ្នឹងទៅដល់ឧបាសកដែលបានស្លាប់នេះដល់បងប្រុសដែលបានស្លាប់នេះបងអេងច័ន្ទវងនេះតែយើងមកមានបុណ្យខ្លួនយើងហើយបានយើងឧទ្ទិសទៅឲ្យគាត់បានណាហើយបុណ្យឲ្យផលនៅក្នុងពេលចិត្តស្លាប់ទៀតបុណ្យឲ្យផលពេលចិត្តស្លាប់យ៉ាងម៉េចញាតិញោមអើយញាតិញោមដែលលឺអត់ញាតិញោមឆ្លើយនឹងលោកមួយម៉ាត់ដែរថាអត់លឺអត់ដែលលឺទេដេគុណឆ្លើយមួយម៉ាត់ចឹងមកឲ្យលោកអស់ចិត្តណាបុណ្យឲ្យផលពេលចិត្តស្លាប់បុណ្យឲ្យផលពេលចិត្តស្លាប់ហ្នឹងញាតិញោមតែនិយមឃើញថាបងប្អូនយាយយាយម៉ែម៉ែចាស់ចាស់ដល់ពេលដែលបងប្អូនចិត្តស្លាប់អីហ្នឹងគឺតែនិមន្តព្រះសង្ឃដល់ទៅសូត្រកៅវដាដើម្បីចម្រើនធម៌ហើយអ្វីដើម្បីញាតិញោមយល់អត្ថន័យដែលគេនិយមនិមន្តព្រះសង្ឃដើម្បីទៅសូត្រកៅវដាដើម្បីឲ្យអ្នកចិត្តស្លាប់ហ្នឹងទេអើញាតិញោមមានដឹងថាអត្ថន័យយ៉ាងម៉េចទេដើម្បីគេឲ្យដឹងថាកុំឲ្យបុគ្គលដែលចិត្តស្លាប់ហ្នឹងចិត្តនឹកភ្នែកទៅរកអំពើអកុសលទាំងឡាយដែលគេធ្វើនៅក្នុងជីវិតរបស់គេហ្នឹងដើម្បីឲ្យចិត្តរបស់គាត់ហ្នឹងនឹកភ្នែកយកនៅប្រធរក្នុងគណៈពេលហ្នឹងក្នុងគណៈពេលហ្នឹងក៏ដូចទោះក្នុងគណៈពេលដែលគាត់នឹកឃើញប្រធរបានតិចខ្លីក៏ដោយក៏គាត់បានជោគតិទៅកាន់ទីដែលសំគួរក្នុងគណៈពេលហ្នឹងដែរដល់ពេលចប់ពីអានិសង្សដែលគាត់បានស្ដាប់ប្រធរពេលដែលគាត់ចេះស្លាប់ហ្នឹងហើយបានគាត់បានចូលយោងយកកំណើតទៅកើតតាមកម្មដែលគាត់ធ្វើមិនអញ្ចឹងញាតិញោមណាតាមកម្មដែលគាត់ធ្វើដូចនៅក្នុងថ្ងៃនេះអញ្ចឹងញាតិញោមដឹងពីដើមហេតុដែលនាំឲ្យទិសអកុសលទៅដល់ឧបាសកដែលស្លាប់នៅអង្គតក្កណានុប្រទានញាតិញោមដែលលឺនៅញាតិញោមដែរហើយញោមអាចារ្យក៏គាត់ធ្លាប់ដឹងគាត់ឥឡូវយើងលើកឡើងត្រួសត្រាសចាអង្គតក្កណានុប្រទានដើម្បីឧទ្ទិសកុសលទៅដល់បុគ្គលដែលស្លាប់នោះមានអីខ្លះញាតិញោមទី1គឺបុគ្គលខាងស្ដាំបុគ្គលខាងស្ដាំហ្នឹងពីណាគេញាតិញោមអ្នកអង្គុយខាងស្ដាំគឺខ្ញុំឬក៏យ៉ាងម៉េចបុគ្គលខាងស្ដាំហ្នឹងគឺមានព្រះសង្ឃណាមានព្រះសង្ឃអ្នកមានសិលដើម្បីដាឆ្លងនៅធម៌ទាំងឡាយនេះដើម្បីឧទ្ទិសកុសលទៅដល់បងប្រុសឲ្យបានស្លាប់នេះមានព្រះសង្ឃខាងស្ដាំហើយញាតិញោមតែងតែរាប់បាតហ្នឹងតែងនិយមឃើញហេតុអ្វីញាតិញោមរាប់បាតដៃស្ដាំចាក់កតងដាក់ដៃឆ្វេងញាតិញោមយល់អត់អើញាតិញោមមិនឆ្ងាត់អស់អញ្ចឹងណាហាយើងរាប់ដៃស្ដាំដៃស្ដាំយើងរាប់ជាមួយបុគ្គលឧត្តមឧត្តមមានណាមានប្រសង់មានអាអាអ្នកយើងបុគ្គលគឺសមត្ថសង្ឃជាដើមណាហើយបើដៃឆ្វេងហ្នឹងយើងចាប់កតងដល់ពេលយើងរាប់បាតហើយយើងចាប់កតងហ្នឹងដើម្បីនឹកដល់ពពួកអមនុស្សដែលមិនមែនជាញាតិឬក៏ជាញាតិយើងដែលបានផ្្លាត់សតិកើតទៅជាវិស័យប្រែតដែលយើងមើលមិនឃើញទេនៅក្នុងពិភពលោកយើងនេះមិនដឹងថាញាតិណាមួយដែលយើងកើតទៀតជាប្រែតទេអញ្ចឹងយើងចាប់ដៃឆ្វេងហ្នឹងដើម្បីទៅឲ្យបុគ្គលខាងឆ្វេងដើម្បីទទួលបាននៅបាយទឹកនំណែកដែលយើងឧទ្ទិសឲ្យតែឃើញញាតិញោមឃើញធ្វើមួយថ្ងៃហ្នឹងមានញោមអាចារ្យដាក់កតងមួយដោតធុកឲ្យជ្រោយទឹកហ្នឹងគឺដើម្បីឧទ្ទិសទៅដល់ពពួកញាតិយើងដែរឬក៏មិនមែនពពួកញាតិឬក៏ពពួកអមនុស្សដែលចាំទទួលនៅបាយសំណែននៅតាមរោងបុណ្យផ្សេងផ្សេងដែលយើងឧទ្ទិសឲ្យហ្នឹងហើយគេក៏បានឧទ្ទិសកុសលឲ្យយើងវិញដែរមិនអញ្ចឹងញាតិញោមណាអញ្ចឹងអង្គនិតកណានុប្រទានគឺធ្វើជាមួយបុគ្គលខាងស្ដាំទី2នោះគឺញាតិញោមត្រូវសមាទានសិលណាញាតិញោមណាញាតិញោមសមាទានសិលញាតិញោមមានសិលនៅក្នុងខ្លួនហើយទើបញោមអាចឧទ្ទិសកុសលទៅដល់ បាសកដែលស្លាប់បានទោះញាតិញោមក្នុងគណៈពេលដែរញោមអាចារ្យគាត់ប្រកាសបងប្អូនសាច់ញាតិអញ្ជើញមកខាងមុខណាអាចារ្យស្ដាប់អាចារ្យវេប្រគេនព្រះសង្ឃណាទោះយើងកាន់ទោះយើងរវល់យ៉ាងណាក៏ដោយយើងឆ្លៀតមកមួយផ្លែតមកយើងកាន់បាតកាន់ស្រាក់មានបាយទឹកនំនែកទៅដើម្បីឧទ្ទិសទៅដល់អ្នកស្លាប់ហើយយើងនឹកឲ្យចំឈ្មោះគាត់ទៅណាយើងសមាទានទោះយើងសមាទានសិលបានខ្លីក៏ដោយយើងតាំងចិត្តក្នុងគណៈហ្នឹងដើម្បីឧទ្ទិសកុសលទៅដល់គាត់ហើយទី3នោះគឺយើងឧទ្ទិសឲ្យចំឈ្មោះដោយតាខយាយខថ្ងៃនេះខ្ញុំបានធ្វើឧទ្ទិសកុសលឲ្យមានសង្ឃទាននិមន្តព្រះសង្ឃ4អង្គណាសូមប៉ាវាយាយវាតាវាសូមមកទទួលមគ្គផលកុសលអានិសង្សណាខ្ញុំបានឧទ្ទិសឲ្យហើយបើបានទទួលហើយក៏សូមងាកភ័ក្របែរក្រោយអញ្ចឹងទៅមិនចឹងទី3នេះគឺឧទ្ទិសឲ្យចំឈ្មោះទី4នោះគឺបុគ្គលដែលស្លាប់អនុមោទនាទទួលយកតែពេលយើងខាងលើនេះយើងអ្នកនៅរស់នេះប្រកបដោយអង្គ3កលើងហើយអ្នកដែលស្ដាប់នឹងអនុមោទនាហើយបានបុណ្យកុសលទាំងអស់គ្នាមិនអញ្ចឹងញាតិញោមណាសូមអនុមោទនាទី4ទាំង4មិញអីខ្លះតក្កណានុប្រទានញាតិញោមទី1ជាមួយបុគ្គលខាងស្ដាំថាតាមលោកមួយញាតិញោមអង្គនៃតក្កណានុប្រទានទី1ធ្វើជាមួយបុគ្គលខាងស្ដាំទី2រក្សាសិលទី3ឧទ្ទិសចំឈ្មោះទី4ញាតិដែលស្លាប់អនុមោទនាទទួលយកញាតិញោមយល់ណាញាតិញោមណាណាញាតិញោមជាម្ដាយជាបងជាប្អូនហ្នឹងគឺការយំសោកនេះវាធ្វើឲ្យសពហ្នឹងវាវិលវល់ទេអញ្ចឹងយើងគួរតែលះកាត់ខ្លះទៅធ្វើមិនយើងមានស្លាប់ដូចគ្នាទេតែមានការកើតការស្លាប់ដូចតែគ្នាគ្រាន់តែយូរនឹងឆាប់ទេមិនអញ្ចឹងញាតិញោមណាអញ្ចឹងកម្មឲ្យផលទាំង4នោះមកបានលើកឡើងហើយកម្មឲ្យផលក្នុងបច្ចុប្បន្នកម្មឲ្យផលក្នុងបរលោកកម្មឲ្យផលពេលចិត្តស្លាប់និងកម្មឲ្យផលភ្លាមភ្លាមឥឡូវយើងយល់ពីអង្គតក្កណានុប្រទានដែលទិសកុសលហើយឥឡូវយើងនិយាយពីកម្មនិយាយពីកម្ម14យ៉ាងកម្ម14យ៉ាងណាយើងធ្វើអ្ម៉េចដើម្បីឲ្យយើងយល់ពីកម្មហ្នឹងណាដែលគុណក៏ណាមិនដែរយល់ហ៎បាទយើងលេងមិនហ្នឹងឥឡូវកម្មហ្នឹងមាន4យ៉ាងហេតុនាំឲ្យអាយុខ្លីដោយសារអ្វីញាតិញោមធ្វើញាតិញោមហេតុដល់អាយុខ្លីគឺដោយសារតែសម្លាប់សត្វមិនយ៉ាងញាតិញោមណាហេតុដល់អាយុខ្លីគឺសារតែសារសម្លាប់សត្វដេចគុណចេះតែថាកណាឃើញគេចាក់ជ្រូកលក់ចាក់កជ្រូកលក់ទៅមកកណោគេនៅមានជីវិតអានោះដោយសារតែបុណ្យអបុណ្យទាំងឡាយដែលគាត់កសាងវិជាតិមុនជួយឧបត្ថម្ភណាណាជួយឧបត្ថម្ភគាត់តែកម្មមិនទាន់ឲ្យផលទេយ៉ាងណាពេលដែលគាត់ចិត្តស្លាប់នេះឮសំឡេងស្រែកដូចជាជ្រូកនឹងវិញអញ្ចឹងយ៉ាងណាមិញកម្មណាបុគ្គលធ្វើគឺទទួលរងដូចគ្នាអញ្ចឹងអ្នកខ្លះនៅពេលចិត្តស្លាប់អញ្ចឹងទៅក៏មានស្រែកធ្ងោអញ្ចឹងទៅរហូតដល់ពេលដាច់ខ្យល់អញ្ចឹងទៅអ្នកខ្លះក៏ស្លាប់ទៅដោយស្រួលអញ្ចឹងទៅដួលព្រុសឆ្ងាត់មាត់ឆឹងអញ្ចឹងទៅមិនចឹងញាតិញោមណាហេតុទី2ហេតុនាំឲ្យអាយុវែងដោយសារអីហ្នឹងត្រូវហេតុនាំឲ្យអាយុវែងគឺដោយការមិនសម្លាប់សត្វវិញមិនចឹងទេដោយការមិនបៀតបៀនគេសួរថាញាតិញោមសប្តាហ៍ថ្ងៃនេះមិនថាមិនសម្លាប់សត្វក៏ដោយឲ្យតែមានជីវិតដូចមនុស្សយើងរស់នៅសប្តាហ៍ថ្ងៃបើញោមមិនទៅបៀតបៀនគេញោមមិនធ្វើទុកបុកម្នេញជាមួយគេសួរគេមកធ្វើបាបយើងអត់ញាតិញោមអើញាតិញោមបើញោមមិនជេរបចោគេញោមមិនទៅនិយាយចាក់រុករុយរីអត់ប្រយោជន៍តនេឲ្យតែដាក់គូតអង្គុយកន្លែងណានិយាយដើមគេអញ្ចឹងទៅសួរថាគេដឹងគេគេគេសោមនោះជាមួយយើងអត់ញាតិញោមអត់ទេណាហើយយើងការសម្លាប់សត្វដូចគ្នាយើងមិនទៅសម្លាប់សត្វអីឥឡូវត្រីមានយើងកន្លែងណាយើងត្រូវហូបបានក៏បានទៅមិនថាហេដេគុណហូបត្រីងាប់មិនត្រីងាប់ឆ្ងាញ់ផងត្រីរស់រស់បានសាច់ផ្អែមមិនអញ្ចឹងហ៎ណាមិនសាច់ផ្អែមត្រីសែទេដេគុណណាឆ្ងាញ់ដាក់ទឹកត្រីម្ទេសណអញ្ចឹងហ៎អាហ្នឹងវាធម្មតាម្ដងម្កាលនេះគ្រាន់តែមកនិយាយតាមបែបធម៌ឲ្យយល់ណាហេតុមិនសម្លាប់សត្វនាំឲ្យអាយុវែងអីគេមិញដល់ទីប៉ុន្មានណាញាតិញោមទី2ទី1អីគេទី1ហេតុនាំឲ្យអាយុវែងព្រោះតែសម្លាប់សត្វហេតុនាំតែឲ្យហេតុនាំអាយុខ្លីព្រោះសម្លាប់សត្វហេតុនាំឲ្យអាយុវែងព្រោះមិនសម្លាប់សត្វទី3អីគេញាតិញោមទី3 ទី3ទី3មានអាពាធច្រើនមានរោគច្រើនមានអាពាធច្រើនរោគច្រើនដោយហេតុអីគេញាតិញោមដោយសារការបៀតបៀនសត្វការបៀតបៀនសត្វអានេះមិនមែនសម្លាប់ទេការបៀតបៀនគឺថាការទុកបុកម្នេញឃើញសត្វអីចេះតែមួម៉ៅចេះតែវាយដំគ្នាអញ្ចឹងទៅអាហ្នឹងយើងធ្វើឲ្យយើងមានអាពាធច្រើនហើយឃើញឆ្កែរត់តាមផ្លូវយកដុំមកគុំមកដុំលេងទៅណាហើយឃើញឆ្មាឯដេញមិនស្រួលទៅខោកមកកញ្ញឃ្លុះណាអាហ្នឹងវាកម្មឲ្យផលយើងវិញដោយសារហេតុនាំឲ្យមានជំងឺច្រើនហ្នឹងគឺដោយសារតែយើងបៀតបៀនសត្វហេតុដែលមិនមានឲ្យមានជំងឺច្រើនហ្នឹងវិញគឺយើងមិនបៀតបៀនសត្វវិញទៅមិនចឹងញាតិញោមណាហាយើងមិនបៀតបៀនគេមិនបៀតបៀនយើងដូចគ្នាយើងនៅតែយើងនៅតែគេមិនចឹងញាតិញោមហ៎ហាដូចខ្លះដូចនៅក្នុងភូមិខ្លះក្នុងបរិយាខ្លះចឹងទៅនៅជាមួយគ្នារាប់ឆ្នាំមែនអ្នកភូមិផងរបងជាមួយមែនសួរថាដែរនិយាយរកគ្នាមួយម៉ាត់ទេអើញាតិញោមអ្នកភូមិខ្លះមិនដែរនិយាយរកគ្នាមួយម៉ាត់ផងតែគឺក្នុងភូមិយើងនេះគឺមានការស្រស់ស្រួលគ្នាដោយសារមានបុណ្យទានរវល់អីម្ដងម្ដងចឹងទៅយើងចេះតែមកចូលរួមឲ្យបានមនុស្សអ៊ូអរក្នុងបុណ្យចឹងទៅបើតែយើងនៅភូមិផងរបងជាមួយគ្នាមែនយើងមិនមែនជាបងប្អូនតែយើងរាប់អានស្រឡាញ់ជាមួយគ្នាព្រោះយើងនៅប្រទេសជាមួយគ្នារួមជាតិរួមប្រទេសរួមសាសនាជាមួយគ្នាមិនអញ្ចឹងញាតិញោមណាណាមិនដល់ទី4ទី4ឥឡូវដល់ទី5ហេតុនាំឲ្យសម្បុរអាក្រក់មិនវិញញាតិញោមហេតុនាំឲ្យសម្បុរអាក្រក់ហ្នឹងដោយការខឹងគេសួរអ្នកខឹងមុខស្អាតទេខ្ញុំឯងពេលខឹងគេឲ្យមកមើលឆ្លោះកញ្ចក់ខ្លួនឯងស្អាតអត់ញាតិញោមស្អាតទេអត់ស្អាតទេទោះលេបក្រេមម្សៅយ៉ាងណាខឹងក៏ដោយក៏មិនស្អាតដែរមិនចឹងញាតិញោមណាហាហើយទី6ហ្នឹងយើងត្រឡប់មកវិញមកហេតុដែលនាំឲ្យរូបល្អដោយការមិនខឹងក្រោធគឺថាបើខ្ញុំអត់ខឹងណាខ្ញុំមុខជ្រីជ្រួញអត់ទេអាហ្នឹងកម្មឲ្យផលទៀតហេតុនាំឲ្យមានស័កតូចស័កតូចនឹងយ៉ាងម៉េចដោយការមិនខឹងក្រោធស័កធំដោយសារការចំណែនស័កតូចដោយសារការចំណែនគេដោយសារយើងធ្វើមិនបានគេទើបយើងមិនចំណែនគេយើងចំណែនគេមិនអញ្ចឹងញាតិញោមណាហាបើយើងបានស័កធំព្រោះតែមិនចំណែនគេយើងត្រូវត្រេកអរជាមួយគេគេបានមានយោះមានស័កដោយយើងជួយត្រេកអរគេទៅថ្ងៃណាយើងបានបុណ្យស័កឡើងវិញគេត្រេកអរជាមួយយើងដែរមិនអញ្ចឹងញាតិញោមណាញាតិញោមមានចង្ហាល់អាចដាក់ចង្ហាល់បែរមកបន្តិចមកញាតិញោមនេះក្តៅណាអូហើយហេតុនាំឲ្យមានភោគសម្បត្តិតិចអីជាដើមអូណាវាក្តៅបែកញើសជោគហើយបងហើយប្រហែលមិញលើកចាំអស់នេះញោមណាយើងលើកតែត្រួសត្រួសប៉ុណ្ណឹងចាស់មានហេតុនាំឲ្យអាយុវែងហេតុនាំឲ្យអាយុខ្លីហេតុនាំឲ្យអីគេខ្លះមិនវិញឲ្យមានសម្រស់ទៀតដែរញាតិញោមចង់ឲ្យបានសម្រស់អត់សម្រស់ហ្នឹងទៀតដែរអូណាតើពេលខឹងគេហ្នឹងមុខតែស្អាតអីមិនចឹងញាតិញោមណាណាអញ្ចឹងកម្មហ្នឹងគឺឲ្យផលផ្សេងផ្សេងគ្នាដូច្នេះហើយយើងគួរតែកសាងសន្សំដោយពគាថាព្រះអង្គលើកឡើងមិនអញ្ចឹងណាគេថាបរិសស្ត្រីក៏បីធ្វើសេចក្តីពេញចិត្តក្នុងបុណ្យណាក៏បីធ្វើបុណ្យនោះឲ្យរឿយរឿយកិរិយាសន្សំនៅបុណ្យជាហេតុនាំមកនូវសេចក្តីសុខគេថារូបសល្អរៀងគួរស្រឡាញ់តែចាញ់ចិត្តល្អកំណត់ជាមិនយូរប៉ុន្មាននៃរូបក្រមគ្រាឯចិត្តល្អជាមិនចាស់ឡើយមានន័យថាម៉េចសូមអនុមោទនារូបសល្អរៀងគួរស្រឡាញ់តែចាញ់ចិត្តល្អកំណត់ជាហ្នឹងមានន័យថាម៉េចរូបសល្អរៀងហ្នឹងយើងមើលគេគេក្រាំងក្រៅមែនតែយើងដឹងថាចិត្តកំណត់របស់គេយ៉ាងម៉េចអត់ញាតិញោមអត់ដឹងទេដូច្នេះហើយយើងគួរតែសញ្ជឹងវិនិច្ឆ័យមើលរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តកំណត់ជាមិនយូរប្រមាណឲ្យរូបក្រមគ្រាឯចិត្តល្អជាមិនចាស់ឡើយសួរអំពើល្អរបស់យើងនេះវាដែរចាស់ជរាអត់អត់ចាស់ទេចាស់តែញោមទេសួរថាទៅពេលញោមធ្វើអំពើល្អជាមួយគេគេធ្វើអំពើល្អជាមួយយើងសួរអំពើល្អដែរចាស់ជរាជាមួយយើងយ៉ាងណាមិញបុគ្គលដែលស្លាប់ទៅនេះសួរអាចយកអីទៅខ្លះញាតិញោមគាត់អាចយកអីទៅខ្លះបានជាមួយគាត់ញាតិញោមនិយាយមកណាទៅ ទៅតែបុណ្យហើយនឹងបាបទេហើយខ្លួនទៅខ្លួនទៅទេមកទៅទេក៏ទៅវិញទៅទេដែរមិនចឹងញាតិញោមណាណាហើយទៅវិញជាមួយនឹងបុណ្យនិងកុសលដែលគាត់ធ្វើហ្នឹងដូច្នេះហើយណាបើយើងអ្នកនៅរស់នេះយើងគួរកសាងសន្សំទាំងអាត្មាទាំងញោមហ្នឹងមិនដឹងថាយើងស្លាប់ថ្ងៃណាទេដូច្នេះហើយយើងគួរតែណាប្រើជីវិតមួយនេះនៅក្នុងសកលលោកយើងនេះឲ្យមានតម្លៃដល់ពេលយើងស្លាប់ទៅវិញហើយឲ្យកប់ទុកនៅជាមានឲ្យកុសលនិងអកុសលវាស៊ីសងគ្នាដាច់មិនចឹងញាតិញោមណាសូមអនុមោទនាថាតាមលោកមួយរូបសល្អរៀងអត់យកទេដល់លឺតិចញាតិញោមរូបសល្អរៀងគួរស្រឡាញ់តែចាញ់រូបសល្អរៀងរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តកំណត់ជាមិនយូរប៉ុន្មានរូបក្រំគ្រាឯចិត្តល្អជាមិនចាស់ឡើយឯចិត្តល្អជាមិនចាស់ឡើយបងសូមអនុមោទនាបងញាតិញោមស្ដាប់ស្មាអត់បានមកនិយាយខ្មែរញាតិញោមថាខុសដែរដោយការទៅរោងឯមុនណាបូជាបញ្ញាជាបូជាប្រធัวជាកើតបញ្ញាញោមនោះគាត់ថាបូជាយៈជាកើតបញ្ញាណោគាត់ទៅស្ដាប់បានអញ្ចឹងវិញលោកអាចារ្យវេអញ្ចឹងវាអត់ត្រូវពាក្យអញ្ចឹងហើយនៅក្នុងថ្ងៃនេះអញ្ចឹងលើកបានប៉ុណ្ណឹងហើយអញ្ចឹងញាតិញោមលើកយល់អញ្ចឹងណាអង្គតក្កណានុបទានដើម្បីធ្វើនៅព្រឹកស្អែកហ្នឹងដើម្បីឧទ្ទិសកុសលដូចយើងធ្វើសង្ឃទានព្រឹកមិញអញ្ចឹងយើងប្រកបដោយអង្គតក្កណានុបទានហ្នឹងទៅយើងឧទ្ទិសកុសលហើយមិនថាក្នុងថ្ងៃនេះទេញាតិញោមអាចចូលរួមបុណ្យគេផ្សេងផ្សេងណាញាតិញោមអាចឧទ្ទិសកុសលហើយសួរថាញាតិញោមដែលមិនមែនជាញាតិហ្នឹងញាតិញោមអាចឧទ្ទិសកុសលទៅដល់ពុទ្ធបរិញាតិតកាទាំង7សារៈរបស់ញាតិញោមបានអត់ញាតិញោមញាតិញោមដែលចូលរួមបុណ្យមិនមែនជាសាច់ញាតិទេតែញាតិញោមអាចអនុមោទនានៅទានដើម្បីឧទ្ទិសកុសលដល់ញាតិញោមញាតិតកាទាំង7សារៈរបស់ញោមបានអត់ បានទៀតបាទ មានថាធម៌ម្ចាស់បុណ្យគាត់ហាមអត់អត់ទេអាហ្នឹងអាស្រ័យលើចិត្តយើងទាំងអស់គ្នាបុណ្យការចែករំលែកនៃទានយើងចូលរួមថ្ងៃហ្នឹងទៅអូងាកមិញបានតែស្ដាប់លោកទេអញ្ចឹងទៅណាយើងក៏តាំងចិត្តឧទ្ទិសកុសលដល់សូមសពសត្វទាំងអស់នៅក្នុងសកលលោកមានបាបមិត្តអបមិត្តជាដើមបានសេចក្តីសុខទាំងអស់គ្នាអញ្ចឹងទៅយើងគឺផ្សាយមេត្តាចិត្តយើងរហូតជារៀងរាល់ថ្ងៃទៅយើងក៏បានស្ងប់រងាប់ចិត្តដែរឥឡូវខ្មែរលើកពាក្យនេះមួយបាបនោះគួរបិទកំបីបើកបុណ្យនោះគួរបើកកំបីបិទមានន័យថាម៉េចបាបនោះគួរបិទកំបីបើកមានន័យថាម៉េចញាតិញោមនិយាយថាអំពើបាបទាំងឡាយហ្នឹងយើងកុំចូលចិត្តធ្វើវាពេកកុំចូលចិត្តញយញយពេកអញ្ចឹងញាតិញោមណាមានអ្នកណាដឹងច្បាស់ពីខ្លួនយើងទេយើងអាចកុហកគេបានតែយើងមិនក៏អាចកុហកខ្លួនឯងបានទេយើងធ្វើថ្ងៃហ្នឹងយើងធ្វើបំភ្លេចខ្លួនយើងតែគេកត់ទុកក្នុងបញ្ជីក្រាញ់មាសរបស់គេរបស់យមរាជអញ្ចឹងញាតិញោមណាមើលថាផែនដីនេះมันអាចទ្រទម្ងន់នៅបាបរបស់យើងបានទេគឺម៉ាច់ជោគមកផ្ដាច់ជីវិតរបស់យើងហើយមិនអញ្ចឹងញាតិញោមណាបាបនោះគួរបិទកំបីបើកបុណ្យនោះគួរបើកកំបីបិទទោះបើកបិទវិញបើកបិទមិនទេគុណណាបុណ្យនោះគួរបើកកំបីបិទនឹងមានន័យថាញាតិញោមទៅបុណ្យមួយមួយនេះបើកចិត្តឲ្យទលាយអូមកហូបបបរថ្ងៃនេះទោះឆ្ងាញ់មិនឆ្ងាញ់ថាឆ្ងាញ់ទៅមិនអញ្ចឹងទេណាកុំឲ្យម្ចាស់បុណ្យគេអត់ចិត្តបបរឆ្ងាញ់មែនណាទៅវិញមិនធម្មឆ្ងាញ់ទេវិញទៅវិញទៀតមែនទេណាមិនអញ្ចឹងញាតិញោមណាញាតិញោមសោចផែមែនអីអត់ទេថាលេងទេបងបុណ្យនោះគួរបើកកំបីបិទអញ្ចឹងយើងមកចិត្តយើងបើកចិត្តឲ្យទលាយដើម្បីទទួលបុណ្យកុសលជាមួយម្ចាស់បុណ្យនឹងហើយទៅវិញយើងចែករំលែកជាមួយក្រុមគ្រួសារបងប្អូនអោះតាវាខ្ញុំជូនបុណ្យផងថ្ងៃនេះខ្ញុំបានទៅបុណ្យ7ថ្ងៃគេឬក៏បុណ្យសពគេអញ្ចឹងទៅមិនអញ្ចឹងណាបងសូមអនុមោទនាអញ្ចឹងញាតិញោមយកអស់ហើយអញ្ចឹងមិនសំដែងឲ្យយូរដែរក៏រាល់ពាក្យពេចន៍សំដែងទៅហើយមានការលើលួសខ្វះខាតបទបាតអក្ខរភាសាបាលីសម្ដីសម្រាយជាខ្មែរត្រង់ណាមិនសមរម្យនោះក៏សំណាក់ខន្តីអភ័យអត់ទោសដល់ខ្ញុំប្រកាសណាផងតែមុននឹងបញ្ចប់ក៏សូមលើកនៅកងការមហាកុសលដែលកើតអំពីធម្មទាននិងអមិសទាននៅពេលល្ងាចនេះក៏សូមឧទ្ទិសកុសលដល់ឧបាសកអេងច័ន្ទវង្សដែលបានធ្វើមរណកាលអស់ពីថ្ងៃ ពីថ្ងៃពីយប់ដល់ថ្ងៃនេះហើយបើបើបើបងប្រុសបានទទួលហើយក៏សូមងាកភ័ក្របាយក្រោយឲ្យពរឲ្យជ័យសោសាតកាឲ្យបងប្រុសញាតិមិត្តសាច់សាទហិតឲ្យសមប្រកបនៅពុទ្ធពរព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈបដិពិនកបីគ្លៀងគ្លៀកឡាយសូមអនុមោទនាអាយ៉ាងសង្ឃេពេអ្នកសមតារីពធទេសនាសន្មតដោយសង្ខេបបទបែបខ្លីមកប៉ុណ្ណេះឯងសូមអនុមោទនា សាធុសាធុសាធុព្រះសទ្ធម្មណាជាធម៌ រូបយើងរាល់គ្នា ធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុវិសុទ្ធបញ្ញោស្រៀងពិសិដ្ឋនៅពេលនេះដល់ថេរវេលានឹងបញ្ចប់សូមញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានត្រូវត្រាប់ស្ដាប់ព្រះធម៌ទេសនាតាមពេលវេលានៅម៉ោងដដែលបើញាតិញោមមានសទ្ធាជ្រះថ្លាចង់ឧបត្ថម្ភនៅក្នុងកម្មវិធីនេះព្រះភិក្ខុស្រៀងពិសិដ្ឋលេខទូរស័ព្ទមាន3ប្រព័ន្ធប្រព័ន្ធសេខាត092 256 206និងមួយប្រព័ន្ធទៀត061 3051និងប្រព័ន្ធ Smart 098 698 622សូមអរគុណនិងអរព្រះគុណ។